ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ថ្ងៃនេះផងដែរសៀនធីធីវីមានអត្ថបទព័ត៌មានមួយដែលមានចំណោះជើងថាសឺសុធិរាចង់បានកូនបីដាក់ទៀតអកុសលជួបរឿងបែបនេះក៏ពលពាក្យទាំងអស់សង្ឃឹមថាតើបរោះណាគេនឹងចាំបានថាតារាសម្ដែងដល់បីនៅនាងសឺសុធិរាបានរៀបការបញ្ចប់ភាពនៅលីវជាមួយតារាចម្រៀងសពុនមីតារាកាលពីថ្ងៃទី9ខែ9ឆ្នាំ2009ដោយគិតរហូតមកដល់ពេលនេះមានរយៈពេលជាង 10 ឆ្នាំមកហើយទោះយ៉ាងណាពេលនេះពួកគេបានលែងលះគ្នាហើយចំណងអាពាហ៍ពិពាហ៍របស់ពួកគេបានសល់ទុកនៅកូនប្រុសស្រីចំនួន 2 នាក់ទី 1 ឈ្មោះសពុនតារាភិមានកូនទី 2 ឈ្មោះសពុនតារាបុរៈ តាមរយៈការរៀបរាប់របស់នាងសឺសុធិរាកន្លងមកឃើញថាបារាចម្រៀងសពុនមីតាដាមានការស្រឡាញ់ចំពោះប្រពន្ធកូនខ្លាំងណាស់ដោយអតីតភរិយាទទូចលែងគ្នាជារឿយៗតែលោកសុំបន្តជាហោហែររហូតបានកូនមួយទៀតទោះយ៉ាងណាចំណងស្នេហ៍នេះនៅតែដល់ផ្លូវបបៃដដែលទោះភាគីម្ខាងនៅមានក្តីស្រឡាញ់ក៏ដោយចុះ ដោយឡែកកាលពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2023អ្នកនាងសឺសុធិរាបានបង្ហោះរូបថតជាមួយកូនទាំង2នាក់ហើយពូពាក្យយ៉ាងកំសត់ថាបេះដូងខ្ញុំឆ្លើយថាចង់មានកូន 5 នាក់តែឥឡូវទើបតែបានកូនពីរនាក់សោះមានឈ្មោះថាជានារីមានជីវិតស្នេហាបែកបាក់ទៅហើយហើយធ្លាក់ខ្លួនក្រទៀតតើបរោះណា ពីព្រមមកសាងវាសនាជាមួយនោះតាមរយៈនេះអ្នកគ្រប់គ្រងបានលើកទឹកចិត្តនាងតាមរយៈការបញ្ចេញមតិជាច្រើនក្នុងនោះពួកគេលើកឡើងថាមាន 2 ប្រុស 1 ស្រី 1 គឺល្អណាស់អូនមើលថែគេឲ្យមានអនាគតល្អទៅមុខទៀតបានកូនប្រសា 2 មានចៅចៅច្រើនទៀត ជីវិតដ៏មានន័យជាមួយកូនចៅកុំគិតច្រើនអីជួយទឹកភ្នែកលៀងចិត្តបន្តដំណើរទៅមុខគេក៏មានរឿងដូចយើងក៏មានបញ្ហាដូចគេជីវិតគឺអញ្ចឹងយើងនៅមានកូនពុកទៀតត្រូវរកអនាគតឲ្យកូនសិនបើកូនមានអនាគតល្អយើងនឹងរុងរឿងដោយសារកូនកូននៅតូចណាស់ ឲ្យកូនមានតម្រិះវិជ្ជាទើបពិតជាម្ដាយដ៏ល្អសម្រាប់កូនស៊ូស៊ូណាក្មួយដើម្បីកូនកូនចូលកុំអស់សង្ឃឹមត្រូវតែប្រឹងក្រោកធ្វើដំណើរទៅមុខទៀតមានកិច្ចវិបត្តិសេដ្ឋកិច្ចដែរតែអ្វីដែលយើងមានបុណ្យមកវា មិនងងឹតរហូតទេមានយប់មានថ្ងៃជួនពរក្មួយសំណាងល្អព្រះអាទិត្យនៅតែរះជីវិតនៅតែមានសង្ឃឹមតស៊ូឡើងបងមិនយូរទេបងនឹងល្អប្រសើរបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា